មាញ់ដកអស់មួយថតផង ថត មានអានេះមានដាក់បន្តិចតួចអីមកលិចប្រយ ឆៃ នេះត្រេះមួយទៀតមិញបាទជំរាបសួរហើយក៏សួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូថ្មីវីដេអូនេះផងដែរគឺការយកមុំនៅឯព្រៃឡង់គឺថាយើងមានការស្នាក់នៅរយៈពេល2យប់3ថ្ងៃឯណោះបងប្អូនហើយនៅកណ្ដាលព្រៃជ្រៅគឺចិត្តដល់ហើយគឺចេះស្ទឹងត្រែងឯណោះឯងគឺជិះម៉ូតូតែ1ម៉ោងទៀតគឺថាដល់ទឹកដីគេចេះតែម្ដងហើយការជិះម៉ូតូរបស់យើងគឺរយៈពេល1ថ្ងៃពេញហើយទៅដល់ហេវហត់អស់កម្លាំងបានថតឲ្យបងប្អូនមើលទេគឺយើងសម្រាប់ យកកម្លាំងសែនសំព្រឹកឡើងគឺចេញដំណើរដើររកឃុំគឺថាដើមរយៈពេលមួយថ្ងៃចិត្តល្ងាចឯណោះគឺបានឃើញ នៅក្នុងស្បៃអា ឃុំ ប៉ាំ នេះហើយចំណែកឃុំមួយសបុកនេះក៏មិនណយដែរបងប្អូនគឺថាអាយ ម៉ែនៅលើ ខ្លួនវិញវួរឡើងខ្ញៀម មិន អស់ហើយ ស្រាយទាញពីនេះវិញ ប៉ិនខ្ញុំមានស្បៃផងនៅវាចូលបានទៀតភាគច្រើនវាមិនសូវកាចប្រហែលទេបងប្អូនចាប់ពីខែ12រហូតដល់ខែ2អត់កាចទេដល់ចាប់ពីខែ បោកណាមក 3ដល់ខែ5គឺភាគច្រើនគឺកាចអញ្ចឹងប៉ុន្តែយើងមកជួបប្រទេសអាម៉ាសបុកនេះក៏វាកាចគួរសមដែរហើយចំណែកអ្នកឡើងគឺត្រូវដៃត្រូវមុខឃើញស្បៃពាកចិត្តប្រពន្ធនឹងហើយនៅវាសមល់ចូលបានទៀតមិនថានឹងមិនថាកុំហ្វៃកុំប្រហែសឲ្យសោះអាការយកខ្មុំនេះគឺប្រជប់នឹងហានិភ័យណាស់បើសិនជាវាតិចខ្លាំងយើងអាចធ្លាក់ដូចខ្ញុំថតអីវីដេអូមុនមុនៗដែលខ្ញុំតិចហើយនឹងអ្នកផ្សេងគាត់តិចអញ្ចឹងហើយនេះគ្នាតិចឡើង4 5ទំនិចសោះពេញមុខអស់ហើយហើយចំណែកឯខ្ញុំនៅឯក្រៅម្នេះវិញក៏មិនណយដែរបងប្អូនយើងនៅនឹងភ្លើងប៉ុណ្ណោះនៅវាសមល់ចូលនឹងស្បៃយើងបានទៀតគឺថានោះមិនថាកាចកាចមែនខ្ញុំមកសបុកនេះហើយចំណែកឯក្បាលទឹកវិញវាមិនសូវមានទេតិចមួយខ្ញុំបានប្រហែលជា1លីត្រទេចំណែកឯក្បាលទឹកឯណៃឯកូនវិញក៏មិនសូវជាច្រើនប្រហែលឯកូនបានតិចមួយដែរហើយក៏រយៈពេលមួយថ្ងៃគឺបានមួយសបុកនេះគឺពិតជា អស់កម្លាំងហត់នឹងការដើររត់តទៀតមែនតើហើយគាត់នោះឃើញថាខ្មុំវានៅសល់តិចគាត់ហូបបង្ហើយបដឲ្យតិចថាសត្វខ្មុំនេះបងប្អូនប្រាប់ផ្ដាំបើបងប្អូនណាអត់ដឹងកុំហូបវាច្រើននេះសោះតែយើងហូបវាច្រើនវានឹងបាញ់រយហើយបានខ្មុំបានវឹក បានមកមួយ បានមួយថាមកដេកហើយមកព្រៃជ្រៅហើយអានេះពាក់កដាលព្រៃឡុងស្នូលវាតែម្ដង តែមិនតិចទៀតខេតគេហ៎ ខេតគេ ចេះស្ទឹងត្រែងហ្នឹងហ៎ព្រមហៀហ្នឹងហ៎ មិនម៉ាក់ទេស្អែកយើងយកឃ្មុំរួចហើយក៏ត្រឡប់មកជំរំវិញដើម្បីទៅរកទឹកមុជគេថាកុំឲ្យដល់ល្ងាចទាន់កាលណាតែល្ងាចទាន់ចាប់ផ្ដើមតិចល្ងាខ្លាំងអញ្ចឹងក៏នោះងុចសម្អាតកាយឲ្យហើយឆ្ងល់មកខ្លួនឯងកាត់អីប៉ោកមកខាង អានេះ អានេះវាចំចំត្ពឿលហ៎បើកនេះវាចំត្គៀមយត់អី រួច រួចអានេះត្ពឿលអូពេញម្នេះពេញស្អាតអីទៅនេះនោះ ឡើងមកខាងទៀត ហើយខាងទៀតអេមើលនេះ មុខពីល្អ នេះ ចាំស្អែក ការងារអីទេនេះមួយថ្ងៃខ្ញុំមកសបុកមួយថ្ងៃមកយប់កុំថាមកដេកអី មើលហូបបាយគេផងបាយហូបបាយគេផង មើលទៅក្រោយពេលងុចទឹកសម្អាតកាយក្នុងគ្នាមកអង្គុយហូបបាយភាសាប្រោកគ្នាពីនេះពីនោះថាយើងត្រូវតទៀតអត់ដោយសារតែ3ថ្ងៃហើយអត់មានបានខ្មុំទេអញ្ចឹងក៏ភាសាគ្នាហើយនាំគ្នាចូលសម្រាកសាច់ឡើងនឹងវិលកង់ត្រឡប់ទៅផ្ទះវិញជួបគ្នានៅពេលក្រោយបាយបាយ។